ពីដៃគូថតជាមួយគ្នាខ្លាចជាសង្សារពីសង្សារខ្លាចជាគូដណ្ដឹងនិយាយទៅជីវិតអាមីមានការតស៊ូមែនទែនបងប្អូនច្បាស់ជាដឹងហើយថាគាត់ជួបភ្លៀងច្រើនមែនទែនឥឡូវនេះជីវិតគេស្រស់បំប្រងឡើងមកវិញណាបងប្អូនបន្ទាប់ពីជួបបរិសុទ្ធជីសេសហើយគាត់ទៅមកដល់កម្មវិធីភ្ជាប់ពាក្យគាត់ភ្លាមបងប្អូនក៏បានជួបជាមួយនឹងបងសាភានិងបងខេដែលទៅតែចប់ជាមួយនឹងកម្មវិធីមង្គលការគាត់ណាគ្រាន់តែចូលមកដល់ខាងក្នុងភ្លាមគឺយើងចូលដល់កម្មវិធីចងដៃបងប្អូនខ្ញុំអង្គុយក្បែរនេះគឺបងស្រីជំទាវម៉ែរួមចាជាមួយនឹងបងសាភាដែលត្រៀមខ្លួនសម្រាប់ទៅចងដៃកូនណាបងប្អូនហើយក៏យើងបានធ្វើការថតរូបជុំគ្នាបងប្អូនកូនកំមុំនិងកូនកំលោះគេសុំស្វីតចានិយាយថាខ្ញុំអៀនឡើងរឹងខ្លួនបងប្អូនទៅចូលរួមកម្មវិធីគេម្នាក់ឯងផងឥឡូវធំបានទេបងប្អូនរត់ចេញមកសិនមកថតជាមួយនឹងកូនខ្ញុំជាមួយនឹងហ្វុងលីហើយនឹងអាជាតិយើងហើយនឹងមកការ៉ាហ្នឹងបងប្អូនអ្នកគ្នាសិតតែ BA ប្រចាំក្រុមហ៊ុន Bella Shop តែម្ដងថ្ងៃនេះបងប្អូនសួរថាម៉េចមិនទៅម្នាក់ឯងបាច់ឆ្ងល់ទេប្តីខ្ញុំងើបអត់រួចបងប្អូនមុននឹងចេញទៅកម្មវិធីងើបតាំងពីម៉ោង6ដើម្បី make up ព្រោះកម្មវិធីគេពេលព្រឹកបងប្អូនលាបជាមួយនឹង UV ហើយនឹង DD cream សិនបងប្អូនមុនធ្វើការ make up បងប្អូនឥឡូវផាត់ភ្នែកហើយគ្រាន់តែដាក់ UV ភ្លាមស្បែកមុខឡើងមានសំណើមឡើងថ្លាឡើងម៉ត់តែម្ដងបងប្អូនអ្នកដែលមានបញ្ហាមុខមុនស្នាមអីចឹងណាបងប្អូនលាបជាមួយនឹងការពារកម្ដៅថ្ងៃជាមួយនឹង UV ព្រោះមានជាតិ collagen លាប UV ហើយបន្ថែមជាមួយនឹង DD sunscreen បងប្អូនដែលជាលេខការពារកម្ដៅថ្ងៃដូចគ្នាតែ DD cream ខ្ញុំបងប្អូនមានជាតិបិទបាំងស្នាមការពារញើសការពារកកការពារស្អិតចឹងណាបងប្អូនអញ្ចឹងបងប្អូនត្រូវលាបវាពីរនឹងបញ្ចូលគ្នាហ្មងបងប្អូនបើសិនជាបងប្អូនចង់បានស្បែកមុខស្អាតកុំភ្លេច UV ហើយនឹង DD sunscreen បើបងប្អូនបរោះគាត់អាចលាបត UV តតែក៏បានដែរតែបើថាបងប្អូនលាបទាំងពីរវិញគឺស្បែកមុខដូចខ្ញុំឥឡូវអញ្ចឹងបងប្អូនហ៎ឡើងថ្លាម៉ត់គីឡូកាឡា skin តែម្ដងចង់កាត់ស្តុកយកទៅលក់តបោះដុំឬក៏លក់រាយកុំភ្លេចឆាតចុះ page ឬក៏អាចរកទីបានគ្រប់ depot ចាយបងប្អូនធានាតម្លៃនិងគុណភាពបងប្អូនថាលាបហើយស្បែកមុខបងប្អូនឡើងគីឡូហ្មងឥឡូវនេះកាត់មកដល់យើងមកដល់រោងណាបងប្អូនពេលព្រឹកនេះមករៀងយឺតបងប្អូនអើយកម្មវិធីគេចាប់ផ្ដើមតាំងពីម៉ោង8ចានាងខ្ញុំបេឡាមកដល់កន្លែងកម្មវិធីគេម៉ោង11បងប្អូនអ្នកគ្នាដោយសារតែខ្ញុំមកដឹកស្មានថាឆ្ងាយអញ្ចឹងណាបងប្អូនស្មានតែនៅបែបចិត្តនឹងជិះបែប 4-5 នាទីដល់មានណាបងប្អូន1ម៉ោងជាងបងប្អូនអ្នកគ្នាឥឡូវនេះគ្រាន់តែមកដល់ភ្លាមកូនកំមុំហើយនឹងកូនកំលោះគេចេញទៅដូរឈុតហើយក៏បានជួបជាមួយនឹងម៉ាក់កូនកំលោះបងប្អូនក្មេងខ្ចីស្អាតមែនតើណាចាគឺនៅក្មេងមែនតើណាបងប្អូនខ្ញុំស្មានតែបងស្រីតើដល់ពេលគាត់ប្រាប់ថាអូម៉ាក់កូនកំលោះខ្ញុំឡើងភ្ញាក់ឥឡូវនេះគឺកូនកំមុំផ្លាកៅអៅហើយបានថតមួយកូនកំមុំមុននិយាយថាមកកូនកំមុំមកបងប្អូនភ្នែករត់តយំហើយខ្ញុំក៏បានលួងលោមអញ្ចឹងថាកូនថ្ងៃនេះគឺជាថ្ងៃកម្មវិធីរបស់កូនជាថ្ងៃលើកនិស្ស័យជាថ្ងៃមង្គលសិរីរបស់កូនរឿងដែលកន្លងផុតហើយអតីតកាលដែលខ្មៅក៏ខ្វក់ប៉ុណ្ណាក៏ដោយគឺកូនត្រូវបោះចោលឲ្យអស់កូនត្រូវសម្លឹងឲ្យបានវែងឆ្ងាយសម្លឹងទៅអនាគតជាមួយគ្នាព្រោះពីថ្ងៃនេះទៅកូនឯងត្រូវកាន់ដៃគ្នាប្រឹងប្រែងទៅជាមួយគ្នាដើម្បីសាងអនាគតថ្មីជាមួយគ្នាអញ្ចឹងហើយរឿងដែលចាស់យើងបោះចោលទៅហើយនៅក្នុងវីដេអូនេះបងប្អូនដែលគាត់បានមើលវីដេអូនេះខ្ញុំឲ្យបងប្អូនទាញមើលថាខ្ញុំធ្វើការចងដៃមីជាមួយនឹងម៉េងទាំងអស់គ្នាថាខ្ញុំចងដៃប្រមាណអ្នកដែលទីត្រូវទទួលបានអាំងប៉ាវ$80ព្រោះថ្ងៃនេះគឺជាថ្ងៃ8មិនិនាអញ្ចឹង8មិនិនាជូន$80សម្រាប់8នាក់អញ្ចឹងធ្វើការទាយទាំងអស់គ្នាមកណាបន្ទាប់ពីយើងធ្វើការចងដៃហើយបងប្អូនអ្នកគ្នាខ្ញុំទៅចាប់អារម្មណ៍ខ្ញុំមើលយូរហើយតែខ្ញុំអត់ហ៊ាននិយាយតែខ្ញុំដាច់ចិត្តនិយាយហ្មងបងប្អូននិយាយពីថាកូនកំមុំហើយនឹងម៉ែរួមបងប្អូនគឺមុខដូចគ្នាសង្កថាបេះដាក់បងប្អូនមើលនៅក្រៅកពស់កប៉ុនគ្នារៀងរើកប៉ុនគ្នាសើចអីគឺស្តៀងគ្នាតែម្ដងរហូតដល់ថ្នាក់ម៉ែរួមគាត់ប្រាប់ខ្ញុំថាចែអូនអ្នកណាក៏និយាយចឹងដែរថាបងហើយនឹងអាមីមុខដូចគ្នាខ្ញុំឡើងភ្ញាក់មែនតើបងប្អូនសង្កថាដូចកូនភ្លោះកពុះកប៉ុនគ្នាដែរឥឡូវនេះបន្ទាប់ពីយើងធ្វើការចងដៃសំណេះសំណាងមួយបងហើយយើងថតរូបទុកជាអនុស្សាវរីយ៍មួយជុំគ្នាព្រោះមិនងាយបានជួបគ្នាទេបងប្អូនអ្នកគ្នាហើយបងប្អូនដឹងហើយថាមីហើយនឹងម៉េងដែលជាកូនកំលោះបងប្អូនគឺគាត់ជាអ្នកប្រម៉ូទហើយក៏ជា BA នៅក្នុងក្រុមហ៊ុនខ្ញុំក៏ដូចជាក្រុមហ៊ុនម៉ែរួមក៏ដូចជាក្រុមហ៊ុនបងសោភាដែរអញ្ចឹងហើយការផ្ដល់កិត្តិយសឲ្យពួកគាត់គឺជារឿងធម្មតាអញ្ចឹងបានបងអូនទាំងអស់គ្នាដែលគាត់កំពុងតែធ្វើការជាមួយម្ចាស់ brand ណាក៏ដោយត្រូវធ្វើខ្លួនឲ្យគេស្រឡាញ់ឲ្យគេអាណិតចាខិតខំប្រឹងធ្វើការខំប្រឹងយកចិត្តទុកដាក់អញ្ចឹងណាបងប្អូនព្រោះពេលដែលបងប្អូនអ្នកគ្នាកូនទាំងអស់គ្នាខំប្រឹងធ្វើការយកចិត្តទុកដាក់គេនឹងឲ្យតម្លៃយើងទៅវិញដូចគ្នាដូចគាត់អញ្ចឹងណាបងប្អូនសេបតែនៅឆោសុកបងប្អូនអ្នកគ្នាអើយមករាគេមានកដោជាមួយនឹង8មិនិនាសិទ្ធនារីជូនមេទៀតអរគុណមែនតើមករាគឺជាមនុស្សដែលគួរឲ្យស្រឡាញ់មែនតើបងប្អូនថ្ងៃពិសេសគឺគាត់អត់ដែលភ្លេចមេគាត់ទេបងប្អូនអញ្ចឹងមិនថាអូយក៏អរគុណកូនអរគុណខ្លាំងមែនតើដែលតែងតែនឹកឃើញដល់មេអញ្ចឹងណាបងប្អូនឥឡូវនេះខ្ញុំភ្លេចប្រាប់បងប្អូនថាលេយប់បានចូលស្តុកហើយបន្ទាប់ពីដាច់ស្តុកចិត្តមួយខែបងប្អូនអ្នកគ្នាដែលគាត់រងចាំជាមួយនឹងលេយប់របស់បេឡាបងប្អូនអ្នកដែលមានបញ្ហាមុខមុនជាំស្នាមអាចរ
រយអាឡិចស៊ីតែសាយក្រហមខ្មោចប្រហោងអ្នកដែលមានបញ្ហាស្បែកមុខខ្មៅស្អាប់អីហ្នឹងជ្រើសប្រើជាមួយនឹងចាលេយប់របស់បេឡានដែលជាប្រភេទលេយប់ផ្សំចេញពីផ្លាសិនតាបងប្អូនតងសុកជាមជួយស្បែកមុខបងប្អូនភ្លឺថ្លាមាត់អាឡងបងប្អូនជួយព្យាបាលជាំអាចរុយនិងជាពិសេសបងប្អូនអ្នកគ្នាលាបកន្លែងណាក៏បានដែរបងប្អូនដូចថាកកបងប្អូនអីទាំងអស់គ្នានឹងក្រិនក្រាំងអីហ្នឹងក៏លាបវាបានដែរណាព្រោះវាគឺជួយបណ្ដោះកោសិកាថ្មីឲ្យបងប្អូនអ្នកគ្នាឆាប់កាលថាអ្នកដែលគាត់ថតប្រើជាតិកាត់ជាតិបកអីហ្នឹងប្រើទៅបងប្អូនតែ2យប់3យប់ឃើញផលហើយអញ្ចឹងបើថាបងប្អូនដែលគាត់កំពុងតែស្វែងរកលេយប់កុំភ្លេចលេយប់បេឡាចង់កាត់ស្តុកយកទៅលក់តបោះដុំឬក៏លក់រាយតម្លៃពិសេសមែនទែនសម្រាប់អ្នកយកទៅលក់បន្តបងប្អូនហើយឥឡូវនេះយើងមាន challenge សម្រាប់បងប្អូនណាដែលមានខ្លងលេមុខទុកសិនទៅបងប្អូនទុកដូរយករង្វាន់ថ្ងៃក្រោយប្រយ័ត្នបោះចោលគឺស្ដាយក្រោយណា